សួស្តីបងប្អូនទាំងអស់គ្នាអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមនិយាយអំពី LG ម្ដងបាទកាលពីម្សិលមិញខ្ញុំបានតម្លាក់វីដេអូមួយនិយាយអំពី Huawei P20 ហើយនិង Xiaomi Mi 2S បាទអញ្ចឹងថ្មីនេះខ្ញុំបានឮព័ត៌មានថា LG គម្រោងនឹងដាក់បញ្ចេញទូរស័ព្ទដៃរបស់ខ្លួនហ្នឹងដែលជាសិស្សច្បងរបស់ LG G6 គឺ LG G7 នៅរយៈពេលប្រហែលខែខាងមុខនេះ LG ជាក្រុមហ៊ុនបច្ចេកវិទ្យាមួយដ៏ខ្លាំងរបស់កូរ៉េគាត់មិនត្រឹមតែធ្វើទូរស័ព្ទប៉ុណ្ណោះទេគាត់ធ្វើទាំងទូរទស្សន៍គាត់ធ្វើទាំងម៉ាស៊ីនត្រជាក់គាត់ធ្វើទាំងម៉ាស៊ីនបោកខោអាវហើយមានបច្ចេកវិទ្យាអេឡិចត្រូនិកផ្សេងទៀតដែល LG បានបង្កើតបើសិនជាយើងក្រឡេកមើលទៅព័ត៌មានដែលមនុស្សភាគច្រើនមួយចំនួនគាត់តែងតែនិយាយនៅលើ YouTube និងសង្គមអ៊ីនធឺណិតផ្សេងទៀតហ្នឹងបើថា LG G6 ឆ្នាំហ្នឹងគឺបាននាំមកនៅ Noise ដូច iPhone 7 ដែរខ្ញុំអត់ដឹងទេហេតុអីបានជា iPhone ជាបច្ចេកវិទ្យាជាអ្នកដឹកនាំនៃបច្ចេកវិទ្យាអញ្ចឹងណាហេតុអ្វីបានជាក្រុមហ៊ុនមួយចំនួនគឺក្រុមហ៊ុនភាគច្រើនក្រុមហ៊ុនទូរស័ព្ទភាគច្រើនទៅហើយបាន copy Android ហ្នឹងបាទ copy អាកែមកាត់នៅផ្ទៃខាងលើហ្នឹងទាំង LG ទាំង OnePlus ទាំង Oppo ទាំង Vivo និងទូរស័ព្ទដៃផ្សេងទៀតក៏បានព្យាយាម copy style របស់ iPhone 10 ហ្នឹងតែម្ដងបាទក៏ដូចជា Google Android ខ្លួនឯងក៏យ៉ាងដែរបាទ Android P ថ្មីនេះបាន release software គេហៅ release developer preview Android P បាទគឺក្នុងហ្នឹងមាន software noise កាត់កែមផ្ទៃខាងលើដូចទៅនឹង iPhone 10 ដែរអញ្ចឹង LG ឆ្នាំហ្នឹងគឺមិនខុសពី iPhone 10 ទេគាត់បានដាក់ noise ខាងលើនេះហើយយើងក៏មិនទាន់ដឹងថា specification វានឹងដាក់មកអីជាមួយដែរមានន័យថាមាន RAM ប្រហែល G មានកាមេរ៉ាប្រហែល megapixel អញ្ចឹងទៅគ្រាន់តែយើងដឹងថាកាមេរ៉ាវាមានកាមេរ៉ាភ្លោះ2ខាងក្រោយដូចទៅនឹង LG G6 ដែរប៉ុន្តែរៀងដាក់ប្រឈមមិនដាក់ផ្ដេកដូច LG G6 កាលពីចំនួនមុនទេតែខ្ញុំអាចប្រកាសថា LG G7 ហ្នឹងនឹងដាក់ processor Snapdragon 845ដែលជា processor ដ៏ខ្លាំងរបស់ Qualcomm នៅឆ្នាំ2018នេះបើសិនជាយើងងាកត្រឡប់ទៅវិញទៅមើលប្រវត្តិនៃការបញ្ចេញទូរស័ព្ទដៃរបស់ក្រុមហ៊ុន LG ហ្នឹងបាទក្រុមហ៊ុន LG បានដាក់បញ្ចេញទូរស័ព្ទស៊េរី G របស់ខ្លួនតាំងពី G2 G3 G4 បើតាមខ្ញុំគិតមើលទៅប្រហែលជា G3 ទទួលបានការគ្រប់គ្រងខ្លាំងនិង G4 ទទួលបានគ្រប់គ្រងខ្លាំងដែរចំណែក G5 មិនសូវប្រហែលទេដោយសារអីគេហៅថា modular design ហ្នឹងមានអ្នកខ្លះគេអត់សូវចូលចិត្តប្រើនិយាយទៅកាមេរ៉ាវាអត់សូវល្អរៀងវាតូចអញ្ចឹងទៅបាទរហូតដល់ LG G6 មានមនុស្សមួយចំនួននៅលើ YouTuber ដូចជា MKHB ឬក៏អ្នកល្បី YouTube នៅលើពិភពលោកហ្នឹងគេតែងតែកោតសរសើរប៉ុន្តែមនុស្សទូទៅតែងតែមើលរំលងដោយសារអីកាមេរ៉ាវាអត់សូវល្អ brand វាអត់សូវល្អអញ្ចឹងខ្ញុំអត់ថាបានហើយមួយស៊េរីទៀត LG បានបញ្ចេញទូរស័ព្ទស៊េរី V មានទាំង V10 V20 V30 យ៉ាងដែរបាទ V30 ពិតជាទទួលបានការកោតស្ងប់ស្ងាយពីអ្នកប្រើប្រាស់ជុំវិញពិភពលោកមែនទែនបាទតម្លៃវាក៏ធូរថ្លៃដាក់បច្ចេកវិទ្យាអេក្រង់ល្អដាក់ RAM ច្រើនដាក់ Snapdragon 835អញ្ចឹងទៅដែលជា processor ដ៏ខ្លាំងរបស់ Qualcomm ណាតែជា processor កាលពីឆ្នាំទៅមុនទេអញ្ចឹង LG ក៏តែងតែនាំបច្ចេកវិទ្យាថ្មីមុនគេនៅលើ smartphone បានដាក់នៅលើទូរស័ព្ទដៃរបស់គាត់ក៏ដូចជាកាមេរ៉ារបស់ LG យ៉ាងដែរមានគេចូលចិត្តច្រើនដោយសារវាមានគេហៅថា wide angle ហ្នឹងគឺថតទលាយមានន័យថាយើងថតមនុស្សច្រើនដោយមិនបាច់ថយទៅឆ្ងាយបូកជាមួយនឹង standard lens ដែលយើងធ្វើការថតជាប្រចាំថ្ងៃក្នុងកាមេរ៉ានឹងដដែល LG តែងតែនាំមកនៅ feature នឹងគេហៅថា user friendly យើងអាចប្រើប្រាស់ដល់ងាយស្រួលជាមួយនឹងកាមេរ៉ានឹងបាទជាមួយនឹងកាមេរ៉ា interface ហ្នឹងណាដែលវានាំមកនៅជាមួយ Pro mode ដែលយើងអាចធ្វើការគ្រប់គ្រងទៅលើ ISO shutter speed ហើយនឹងអីផ្សេងទៀតអ្វីដែលខ្ញុំមើលឃើញអ្វីដែល LG គួរតែធ្វើការកែតម្រូវហ្នឹងគឺកាមេរ៉ាខាងមុខរបស់វាបាទអញ្ចឹង LG តែងតែដាក់5 megapixel ទៅលើទូរស័ព្ទដៃកម្ពស់របស់គាត់ដូចជា LG G6 កាលពីឆ្នាំទៅ LG V30 ក៏អញ្ចឹងដែរបាទ5 megapixel វាដូចជាតិចពេកហើយសម្រាប់សម័យ2018-2017យ៉ាងនេះបាទមនុស្សខ្លះខ្ញុំជឿថាមនុស្សភាគច្រើនចូលចិត្តថត selfie ថតរូបខ្លួនឯងអញ្ចឹងយើងរំពឹងថាយើងនឹងថតបានរូបគួរឲ្យច្បាស់អញ្ចឹងណាគួរឲ្យទទួលស្គាល់គួរឲ្យទទួលយកបានអញ្ចឹងទៅប៉ុន្តែ LG កាលដែលខ្ញុំប្រើ LG G6 ហ្នឹងវាធ្វើឲ្យខ្ញុំខកចិត្តយ៉ាងខ្លាំងចំពោះកាមេរ៉ាខាងមុខរបស់វាអូខេអ្នកទាំងអស់គ្នាអញ្ចឹងនេះគឺជាវីដេអូរបស់ខ្ញុំទៅលើ LG G7 ហ្នឹងវាគ្រាន់តែជាព័ត៌មានមួយដែលគេហៅថា leak ឬក៏ rumors ណាព័ត៌មានលេចលឺដែលមិនទាន់ចេញជាផ្លូវការវាអាចត្រូវឬក៏អាចមិនត្រូវអូខេអ្នកនរគ្នាបើសិនជាបងប្អូនចង់តាមដានជាមួយខ្ញុំនៅព័ត៌មាន technology ផ្សេងទៀតដូចជាទូរស័ព្ទ computer camera សូមជួយចុច subscribe ឲ្យខ្ញុំមួយផងបាយបាយ